ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំមានវីដេអូចង់បញ្ចែកម្លែកបងប្អូនទៀតឲ្យពីរបៀបធ្វើតែរសជាតិផ្លែប៉េះណាបងប្អូនដែលយើងអាចហៅជាអង់គ្លេសបានថាប៉េះ Jasmine Green Tea តោះបងប្អូនទស្សនារបៀបធ្វើទាំងអស់គ្នាមុនដំបូងគឺខ្ញុំប្រើជាមួយនឹងតែម្លិះបៃតងយើងហ្នឹងគឺ150មីលីលីត្រសម្រាប់កម្រិតជាតិផ្អែមគឺខ្ញុំដាក់30មីលីលីត្រណាបងអូនអាចបូកដកតាមនឹងបានបើសិនជាអត់ចង់បានផ្អែមទេអាចដាក់ថែម10មីលីលីត្រអីក៏បានដែរហើយខ្ញុំដួសតកកមកកូនកំហប់កំប៉ុងក្លុកយើងហ្នឹងហើយខ្ញុំចាប់ដើមក្លុកវាណាគឺខ្ញុំក្លុករយៈពេលដូចជាមួយសេខិនណាដូចជា15ដងចាស់បងអូនយើងអាចស្មានតាមនឹងទៅដើម្បីឲ្យតែយើងបែកសាច់ជាមួយតកកនឹងឲ្យវាឈ្ងុយហើយតែជាក់កាន់តែឆ្ងាញ់ណាបន្ទាប់មកគឺខ្ញុំដាក់ជាមួយនឹងតណាប់ប៉េះយើងហ្នឹងគឺខ្ញុំប្រើតណាប់ប៉េះណាបងអូនខ្ញុំអត់ប្រើសាយរ៉ាប់ទេគឺខ្ញុំប្រើតណាប់បែបនេះវាមានសាច់ហើយនឹងក្លិនឈ្ងុយល្អខ្ញុំដាក់ចំនួន3ស្លាបព្រាដែលយើងអាចពណ៌ទៅគឺប្រហែលជា60មីលីលីត្រនឹងឯងហើយខ្ញុំកូរវាបែបនឹងឲ្យសប់នៅក្នុងកែវណាបងអូនបន្ទាប់ពីខ្ញុំកូរវាហើយគឺខ្ញុំដាក់ទឹកកកអត់ឲ្យពេញកែវពេកទេណាសម្រាប់ខ្ញុំចាក់ទឹកតែចូលទៅតាមពិតកន្លែងនេះខ្ញុំត្រូវចាក់ទាំងអស់ទាំងអ្វីដែលខ្ញុំសេកក្នុងនឹងមានតកកមានអីប៉ុន្តែខ្ញុំផ្លិចខ្ញុំច្រឡំទៅក៏ខ្ញុំចាក់តែទឹកទៅហើយខ្ញុំអត់បានចាក់តកកតែខ្ញុំបានបន្ថែមតកកដែលនៅក្នុងកែវហ្នឹងតាមក្រោយអញ្ចឹងដូចក្នុងវីដេអូអញ្ចឹងណាបងអូនសម្រាប់ drink មួយកែវនេះគឺរួចរាល់ហើយបងអូនដែលគេហៅថាប៉េះ Jasmine Green Tea បងអូនអរគុណច្រើនបងអូនសម្រាប់ការទស្សនាវីដេអូកុំភ្លេចជួយ Subscribe ម្នាក់មួយផងបាយបាយនៅមានវីដេអូថ្មីចែកមលែកទៀតណា